ឯកជនជីទីគោរពបន្តមកចាប់អារម្មណ៍ពីការរីករាលដាលនៃជំងឺកូវីដ19នៅសហរដ្ឋអាមេរិកដោយមនុស្សជាង24000នាក់បានឆ្លងជំងឺកូវីដ19និង259នាក់ស្លាប់ក្នុងរយៈពេលមួយថ្ងៃគណៈដែលកត់រហូតមកទល់ពេលនេះនៅទូតទាំងសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ជាង43លាននាក់ហើយនេះបាទតាមដំណឹងពីកិច្ចហតំពលតាមបានការរីករាលដាលនៃជំងឺកូវីដ19លើពិភពលោកព័ត៌មាននេះប្រកាសថ្ងៃទី27ខែកញ្ញាឆ្នាំ2020 ពីមួយនៅក្នុងរយៈពេល24ម៉ោងកន្លងទៅមនុស្សសរុប24343នាក់បានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺ259នាក់បានស្លាប់នៅក្នុងរយៈពេលនេះដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះតាមការដកស្រង់តិន្ន័យចਿੰមពីកិច្ចហតទុំព័រវូអូមេធើនេះប្រកាសថ្ងៃច័ន្ទទី27ខែកញ្ញាឆ្នាំ2021 ការកត់បុកសរុបតំណែងបន្តថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លងកូវីដ19សរុបនៅទូទាំងสหរដ្ឋអាមេរិកបានកើនដល់43.75983ករណីក្នុងនោះអ្នកស្លាប់សរុបចំនួន76317នាក់និងជាសះស្បើយឡើងវិញសរុបចំនួន33.18លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីสหរដ្ឋអាមេរិកគឺមានជាង332លាននាក់ ບັນດາរដ្ឋមួយចំនួននៅសហរដ្ឋអាមេរិកក្នុងនោះមានដូចជាញូវយ៉កជាដើមកំពុងតែប្រឈមមុខនឹងការប្រទែងប្រទងគ្នារវាងកត្តាបកិច្ចវាក់សាំងនិងវិធានការទប់ស្កាត់មេរោគបំផ្លាញខ្លួនដែលតายាំងតឹងរ៉ឹងបុគ្គលិកពេទ្យរដ្ឋមួយចំនួននៅមិនទាន់បានទទួលបានកច្ចវាក់សាំងបងការ COVID-19 ពេញលេញនោះឡើយដោយជាហេតុបង្កការព្រួយបារម្ភថាពួកគេនឹងសម្រាក់កាន់នីសិននៅពេលដែលការអនុវត្តកត្តាបកិច្ចវាក់សាំងចូលជាធរមានក៏បញ្ជាក់ថាក្ត្រឹមថ្ងៃទី26ខែកញ្ញាឆ្នាំ2021 សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការខូវីដ -19 សរុបចំនួន389លានដូក្នុងនោះប្រជាជន213.17លានអ្នកបានទទួលការចាក់យ៉ាងហោចណាស់1ដូសនិង183.35លានអ្នកបានទទួលការចាក់គ្រប់ដូសកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ